ជាក្តីអំណរនៃព្រះអង្គសូមទ្រង់ផ្ដល់ចិត្តខ្ញុំជាថ្មីសូមប្រែខ្ញុំឲ្យក្លាយជាបើកថ្មីសូមទ្រង់ប្រទានពន្លឺដល់រូបខ្ញុំចិនប្រាថ្នាដែលខ្ញុំមានគឺចង់ក្លាយជាក្តីអំណរនៃព្រះអង្គចិនប្រាថ្នាដែលខ្ញុំមានគឺចង់ក្លាយជាក្តីអំណរនៃព្រះជាបើកថ្មីសូមទ្រង់ប្រទានពន្លឺដល់រូបខ្ញុំចិនប្រាថ្នាដែលខ្ញុំមានគឺចង់ក្លាយជាក្តីអំណរនៃព្រះអង្គចិនប្រាថ្នាបាទអរគុណព្រះសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដោយសេចក្តីស្រឡាញ់របស់ព្រះបាទតើបងប្អូនសុខសប្បាយទេអរគុណព្រះអង្គនៅថ្ងៃនេះព្រះអង្គទានពរយើងបានចូលមកថ្វាយគុំព្រះអង្គជាមួយគ្នាសូមបងប្អូនបានចូលទៅកាន់ព្រះដោយការបន្ទាបខ្លួនហើយយើងចូលទៅកាន់ព្រះអង្គដោយសេចក្តីជំនឿហើយយើងចូលទៅកាន់ព្រះអង្គដោយសេចក្តីអំណរផងដែរបាទសូមបងប្អូនទាំងអស់គ្នាបានត្រៀមចិត្តដើម្បីនឹងអធិដ្ឋានសៀមស្ងាត់ជាមួយគ្នាឯព្រះទ្រង់ជាវិញ្ញាណហើយអ្នកណាដែលថ្វាយបង្គំទ្រង់នោះត្រូវតែថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីពិតដែរអាមែនបាទសូមបងប្អូនទាំងគ្នាបានត្រៀមចិត្តដើម្បីសូត្រគោជំនឿពួកសាវកជាមួយគ្នាខ្ញុំជឿព្រះវរបិតាព្រះអង្គមានសព្ភានុភាពព្រះអង្គជាព្រះអធិករបង្កើតឋានសួគ៌និងផែនដី
ខ្ញុំជឿព្រះយេស៊ូវគ្រីស្ទជាព្រះរាជវត្រាតែមួយរបស់ព្រះព្រះអង្គជាព្រះអង្គម្ចាស់ជីវិតព្រះអង្គបានចាប់បដិសន្ធិនិងក្រមុំព្រហ្មចារីដោយព្រះវិញ្ញាណបរិសុទ្ធស្ដេចមកសន្ធិទ្ធលើនាងព្រះអង្គរងទុក្ខវេទនាជាប់មាឈឺឆ្កាងក្រោមអំណាចពុនទៀសពីឡាត់កាលបានសោយទីបង្គត់ហើយព្រះបរមសពបានទទួលទីបញ្ចុះទាំងស្ដេចចុះទៅកាន់ស្ថានឃុំប្រលឹងមនុស្សស្លាប់ផងលុះថ្ងៃទី3ព្រះអង្គមានព្រះជន្មរស់ឡើងវិញព្រះអង្គហោះទៅសោយសម្បត្តិសួគ៌ស្ថិតខាងស្ដាំព្រះវរបិតាព្រះអង្គនឹងទ្រង់ស្ដេចមកពីឋានសួគ៌វិញដើម្បីជំនុំជម្រះមនុស្សលោកទោះទាំងមនុស្សរស់មនុស្សស្លាប់ក៏ព្រះអង្គជំនុំជម្រះទាំងអស់ខ្ញុំជឿព្រះវិញ្ញាណបរិសុទ្ធហើយទុកចិត្តនឹងក្រុមគ្រីស្ទបរិស័ទសកលលោកខ្ញុំជឿថាក្រុមជំនុំបរិសុទ្ធមានការតាក់ទងគ្នាហើយថាព្រះអង្គប្រោសអភ័យទោសបាបឲ្យផងខ្ញុំជឿថារូបកាយដែលចេះស្លាប់នេះនឹងរស់ឡើងវិញប្រកបដោយជីវិតអង្វែងកលអាមែនបាទអរគុណព្រះយើងដល់កម្មវិធីបន្ទាប់គឺការសរសើរតម្កើងព្រះអង្គជាមួយគ្នានៅទំនុកតម្កើងទំនុកលេខ9
សូមបងប្អូនទាំងអស់គ្នាបានសម្រួមចិត្តអធិដ្ឋានបើកកម្មវិធីជាមួយនឹងខ្ញុំ Hallelujah បេដាជាព្រះដែលគង់នៅនគរឋានសួគ៌គួរបំផុតបេដាឲ្យគុណអរព្រះគុណព្រះអង្គសម្រាប់ថ្ងៃនេះដែលព្រះអម្ចាស់បានប្រទានពរឲ្យកូនទាំងអស់គ្នាបានចូលមកដើម្បីនឹងថ្វាយបង្គំព្រះអង្គក៏ដូចជាជ្រាបសរសើររំកើងព្រះអង្គផងដែរព្រះអម្ចាស់អើយនៅក្នុងឱកាសនេះដែរសូមព្រះអម្ចាស់បានប្រទានពរដល់ក្រុមជំនុំនៅក្នុងព្រះវិហារនេះសូមឲ្យពួកគាត់ទាំងអស់គ្នាមានសុខភាពល្អមានកម្លាំងមានប្រាជ្ញាដែលមកពីព្រះហើយព្រះអម្ចាស់អើយសូមប្រទានពរឲ្យគាត់មានកម្លាំងប្រាជ្ញាហើយសូមឲ្យគាត់នៅតែមានសេចក្តីជំនឿមកកាន់ព្រះអង្គជារៀងរាល់ថ្ងៃផងដែរព្រះអម្ចាស់អើយសូមព្រះអម្ចាស់បានបំពេញគ្រប់ទាំងតម្រូវការខ្វះខាតដែលពួកគាត់កំពុងតែជួបប្រទះជាប្រចាំថ្ងៃផងដែរបិតាឲ្យគុណអរព្រះគុណព្រះអង្គខ្លាំងណាស់សូមព្រះអម្ចាស់នៅតែនឹកចាំអំពីប្រទេសកម្ពុជារបស់ទូបង្គំផងដែរព្រះអម្ចាស់អើយសូមឲ្យប្រទេសកម្ពុជារបស់កូនគឺជាប្រទេសដែលយកព្រះអង្គគឺជាទី1នៅក្នុងជីវិតហើយសូមឲ្យប្រទេសរបស់ទូបង្គំបានរួចផុតពីការក្រាបផ្សេងផ្សេងដូចជាសង្គ្រាមដូចជាគ្រោះធម្មជាតិក៏ដូចជាមេរោគផ្សេងផ្សេងនោះសូមឲ្យវាបានរលាយបាត់ចេញពីប្រទេសកម្ពុជារបស់ទូបង្គំផងដែរបិតាអើយគុណអរព្រះគុណព្រះអង្គខ្លាំងណាស់សូមព្រះអម្ចាស់នៅតែប្រទានពរដល់លោកគ្រូដែលគាត់បានអើយអធិប្បាយចែកចាយព្រះបន្ទូលព្រះអង្គនោះសូមព្រះអម្ចាស់បានប្រទានពរឲ្យគាត់មានប្រាជ្ញាហើយសូមឲ្យអើយការអធិប្បាយនៅថ្ងៃនេះពេញដោយអំណាចព្រះចេស្តាដែលមកពីព្រះផងដែរបិតាជាព្រះហើយគុណអរព្រះគុណព្រះអង្គខ្លាំងណាស់គាត់សូមអធិស្ឋាននៅក្នុងព្រះនាមព្រះអម្ចាស់គឺព្រះយេស៊ូវគ្រីស្ទអាមែនបាទអរគុណព្រះអង្គពេលនេះយើងដល់កម្មវិធីនឹងវាយសូមបងប្អូនបានរៀបចំនឹងវាយដើម្បីថ្វាយទៅកាន់ព្រះអង្គយើងថ្វាយព្រះអង្គដោយសេចក្តីជំនឿហើយព្រះអង្គដោយអស់ពីចិត្តព្រះជាម្ចាស់នឹងប្រទានពរសម្រាប់បងប្អូនទាំងអស់គ្នាសូមអរគុណមីងបងប្អូនទាំងអស់គ្នាសូមចិត្តអធិដ្ឋានប្រារម្យជាមួយនឹងខ្ញុំទាំងអស់គ្នា Hallelujah ព្រះវរបិតានៃយើងខ្ញុំដែលគង់គរឋានសួគ៌ដល់ពួងផុតព្រះម្ចាស់ហើយគុណអរព្រះគុណរបស់ផងព្រះអង្គដែលព្រះអង្គបានប្រទានប្រពរសម្រាប់លោកកូនរកគ្នាឲ្យកូនរកគ្នាបានចូលមកដើម្បីនឹងថ្វាយបង្គំព្រះជាម្ចាស់និងជឹងសរសើរម្ខាងព្រះជាម្ចាស់ផងដែរបិតានៃពេលនេះផងដែរដែលផងកូនរកគ្នាមានប្រារម្យថ្វាយទៅកាន់ផងព្រះជាម្ចាស់បិតាសូមព្រះអង្គបានប្រទានប្រពរតាមរយៈប្រារម្យនេះសូមឲ្យព្រះអង្គបានប្រទានប្រពរសម្រាប់បងប្អូនរបស់ទូបង្គំយើងខ្ញុំនៅគាត់នៅទីនេះសូមឲ្យគាត់មានសុខភាពល្អមានកម្លាំងនិងមានប្រាជ្ញាសូមព្រះអង្គបានប្រទានប្រពរនិងផ្គត់ផ្គង់សម្រាប់គ្រួសាររបស់ពួកគាត់ម្នាក់ម្នាក់ផងដែរបិតាគុណអរព្រះគុណរបស់ផងព្រះអង្គសូមព្រះអង្គបានសម្អាតប្រារម្យនេះជាប្រារម្យដ៏បរិសុទ្ធដែលមកពីផងព្រះអង្គផងដែរបិតាគុណអរព្រះគុណរបស់ផងព្រះអង្គក៏សូមអធិដ្ឋានប្រារម្យនេះទូថ្វាយដាច់ទាំងក្នុងព្រះនាមព្រះអង្គម្ចាស់គឺព្រះយេស៊ូវគ្រីស្ទអាមែន
គម្ពីរម៉ាថាយចំពូក7ខ24ដល់ខ29ដូច្នេះអស់អ្នកណាដែលឮពាក្យរបស់ខ្ញុំទាំងនេះហើយប្រព្រឹត្តតាមខ្ញុំនឹងធៀបអ្នកនោះដូចជាមនុស្សប៉ិនប្រយ័ត្នដែលសង់ផ្ទះខ្លួននៅលើថ្មរួចភ្លៀងធ្លាក់មកទឹកក៏ជន់ឡើងហើយខ្យល់បក់ប៉ះនឹងផ្ទះនោះតែមិនបានរលំទេពីព្រោះបានសង់នៅលើថ្មឯអស់អ្នកណាដែលឮពាក្យរបស់ខ្ញុំទាំងនេះតែមិនប្រព្រឹត្តតាមអ្នកនោះត្រូវធៀបដូចជាមនុស្សល្ងង់ដែលសង់ផ្ទះខ្លួននៅលើសាច់វិញរួចភ្លៀងធ្លាក់មកទឹកក៏ជន់ឡើងហើយខ្យល់បក់ប៉ះនឹងផ្ទះនោះផ្ទះនោះក៏រលំទៅហើយមានការខូចខាតជាធំការព្រះយេស៊ូវទ្រង់មានបន្ទូលសេចក្តីទាំងនេះរួចហើយនោះបណ្ដាមនុស្សក៏នឹកខ្លាចពីសេចក្តីដែលទ្រង់បង្រៀនពីព្រោះទ្រង់បង្រៀនដូចជាមានអំណាចមិនមែនដោយពួកអាចារ្យរបស់គេទេអាមែនបាទអរគុណព្រះពេលនេះយើងដល់កម្មវិធីបន្ទាប់គឺដល់ការសរសើរនាមការព្រះដោយក្រុម Hallelujah បាទអរគុណព្រះអង្គពេលនេះយើងដល់ពេលដើម្បីនឹងស្ដាប់ព្រះបន្ទូលព្រះអង្គជាមួយគ្នា
សូមបងប្អូនបានត្រៀមចិត្តដើម្បីអធិដ្ឋានជាមួយខ្ញុំបន្តិចដើម្បីសូមព្រះពរពីព្រះអង្គហើយចាបិតាជាព្រះដែលគង់នៅឋានសួគ៌ដ៏ខ្ពស់បំផុតព្រះម្ចាស់ហើយក៏អរគុណព្រះអង្គជាព្រះនៅថ្ងៃនេះដែលព្រះអង្គប្រទានពរយើងខ្ញុំបានចូលមកដើម្បីថ្វាយបង្គំឲ្យសរសើរនាមកាន់ព្រះអង្គជាមួយគ្នាបិតាតាមរយៈព្រះបន្ទូលព្រះអង្គសូមឲ្យព្រះបន្ទូលនេះបានលើកទឹកចិត្តដល់យើងខ្ញុំហើយសូមឲ្យយើងខ្ញុំជឿគ្រប់ទាំងព្រះបន្ទូលព្រះអង្គហើយដើរជាមួយព្រះអង្គដោយសេចក្តីជំនឿផងដែរព្រះជាម្ចាស់សូមឲ្យព្រះបន្ទូលនេះបានផ្លាស់ប្រែជីវិតរបស់យើងខ្ញុំឲ្យរស់នៅពេញដោយសេចក្តីជំនឿបិតាអើយគុណអរគុណព្រះអង្គក៏សូមអធិដ្ឋាននៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទអរគុណព្រះនៅថ្ងៃនេះនៅក្នុងព្រះបន្ទូលព្រះអង្គសូមបានដាក់ចំណងជើងថាអ្នកសង់ផ្ទះនៅលើថ្មព្រះគម្ពីរដែលយើងប្រើយើងហៅថាព្រះគម្ពីរបិបគម្ពីរបិបគឺចែកចេញជា2ផ្នែកផ្នែកទី1គឺព្រះគម្ពីរសញ្ញាចាស់ដែលមាន39កានគឺចាប់ពីព្រះគម្ពីរលោកុបានរហូតដល់ព្រះគម្ពីរម៉ាឡាគីផ្នែកទី2គឺជាព្រះគម្ពីរសញ្ញាថ្មីព្រះគម្ពីរសញ្ញាថ្មីគឺមាន27កានចាប់ពីព្រះគម្ពីរម៉ាថាយរហូតដល់ព្រះគម្ពីរវិវរណៈដូច្នេះហើយព្រះគម្ពីរដែលមាននៅក្នុងព្រះគម្ពីរបិបគឺមាន66កានការសរសេរព្រះគម្ពីរនេះមិនមែនសរសេរឡើងដោយប្រាជ្ញារបស់មនុស្សហើយក៏មិនមែនសរសេរដោយគំនិតរបស់មនុស្សនោះឡើយប៉ុន្តែគឺជាព្រះវិញ្ញាណរបស់ព្រះបានបណ្ដាលឲ្យអ្នករើសតាំងរបស់ព្រះអង្គបានសរសេរព្រះគម្ពីរនេះឡើងនៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី2ជំពូក3ខ16បានចែងថាគ្រប់ទាំងបាត់គម្ពីរគឺជាព្រះទ្រង់បានបញ្ចេញព្រះវិញ្ញាណបណ្ដាលឲ្យតែងទេក៏មានប្រយោជន៍សម្រាប់ការបង្រៀនការរំលឹកឲ្យដឹងខ្លួនការប្រដៅតម្រង់នឹងការបង្ហាត់ខាងឯសេចក្តីសុចរិតអាមែននៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី2ជំពូក3ខ16បានចែងយ៉ាងច្បាស់ថាគ្រប់ទាំងបាត់គម្ពីរគឺជាព្រះទ្រង់បានបញ្ចេញព្រះវិញ្ញាណបណ្ដាលឲ្យតែងទេក៏មានប្រយោជន៍សម្រាប់ការបង្រៀនការរំលឹកឲ្យដឹងខ្លួនការប្រដៅតម្រង់និងការបង្ហាត់ខាងឯសេចក្តីសុចរិតមនុស្សដែលព្រះជាម្ចាស់ប្រងជ្រើសតាំងដើម្បីសរសេរព្រះគម្ពីរនេះមានចំនួនប្រហែលជា40នាក់40នាក់នេះគឺកើតនៅក្នុងឆ្នាំខុសៗគ្នាកើតនៅក្នុងសម័យខុសៗគ្នាហើយពួកគេក៏មានមុខងារខុសៗគ្នាផងដែរអ្នកដែលសរសេរព្រះបន្ទូលរបស់ព្រះអ្នកខ្លះជាស្ដេចអ្នកខ្លះជាសង្ឃអ្នកខ្លះជាហោរាអ្នកខ្លះទៀតជាសាវកហើយអ្នកខ្លះទៀតជាអ្នកបម្រើដែលស្មោះត្រង់របស់ព្រះអង្គពួកគេកើតនៅក្នុងសម័យខុសគ្នាតែការសរសេរព្រះគម្ពីរគឺត្រូវគ្នាហើយស៊ីសង្វាក់គ្នាយើងមើលឃើញថាព្រះគម្ពីរគឺមានអ្នកនិពន្ធតែមួយគឺព្រះជាម្ចាស់ទោះបីជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ត្រូវបានសរសេរដោយមនុស្សខុសៗគ្នាឬក៏ផ្សេងៗគ្នាក៏ដោយប៉ុន្តែព្រះបន្ទូលរបស់ព្រះអង្គគឺស៊ីសង្វាក់គ្នាហើយត្រូវគ្នានេះយើងឃើញថាគឺអ្នកនិពន្ធគឺព្រះជាម្ចាស់តែមួយប៉ុណ្ណោះនៅក្នុងព្រះគម្ពីរគឺគ្មានកំហុសនោះឡើយគ្រប់ទាំងព្រះបន្ទូលរបស់ព្រះដែលមានចែងនៅក្នុងព្រះគម្ពីរបិបគឺសុទ្ធតែជាព្រះបន្ទូលរបស់ព្រះទាំងអស់គ្រីស្ទបរិស័ទមិនត្រូវជឿកន្លែងខ្លះហើយមិនជឿនៅកន្លែងខ្លះនោះឡើយគឺមានន័យថាអ្នកខ្លះជោគខព្រះគម្ពីរណាមួយដែលត្រូវចិត្តរបស់គាត់គាត់ជឿហើយគាត់យកហើយចំណែកខព្រះគម្ពីរណាដែលមិនត្រូវចិត្តគាត់គឺគាត់អត់យកឬក៏គាត់អត់ជឿនោះទេប៉ុន្តែមិនដូច្នោះទេយើងជាគ្រីស្ទបរិស័ទគឺយើងត្រូវតែជឿគ្រប់ទាំងព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយយើងជឿថាព្រះបន្ទូលរបស់ព្រះអង្គគឺជាសេចក្តីពិត
ព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺមានអំណាចចេស្ដាអាចបំផ្លាស់បំប្រែជីវិតរបស់មនុស្សឲ្យគេមានជីវិតថ្មីនៅក្នុងព្រះអង្គបាននៅក្នុងព្រះបន្ទូលរបស់ព្រះគឺមាន66កណ្ឌគឺជាការបើកសម្ដែងចុងក្រោយព្រះគម្ពីរ66កណ្ឌដែលមាននៅក្នុងព្រះគម្ពីរបេបគឺគ្រប់គ្រងលមមឲ្យជីវិតរបស់យើងជាគ្រីស្ទបរិស័ទអនុវត្តតាមព្រះគម្ពីរ66កណ្ឌគឺគ្រប់គ្រងលមមដើម្បីឲ្យយើងស្គាល់ព្រះព្រះគម្ពីរ66កណ្ឌគឺគ្រប់គ្រងលមមដើម្បីឲ្យលោកកៃនេះគេអានទៅគេអាចស្គាល់ព្រះបានផងដែរជើងបដិសេធចំពោះអ្នកណាដែលនិយាយថាគេមានការបើកសម្ដែងមកពីព្រះហើយគេសរសេរព្រះគម្ពីរមួយផ្សេងទៀតដោយដាក់ឈ្មោះព្រះគម្ពីរនោះទៅតាមអ្វីដែលគេដាក់ឲ្យយើងបដិសេធហើយយើងបដិសេធចំពោះអ្នកណាដែលយកសៀវភៅណាឬក៏យកព្រះគម្ពីរណាបន្ថែមឲ្យคล้ายទៅជាព្រះបន្ទូលរបស់ព្រះគឺយើងបដិសេធព្រះបន្ទូលរបស់ព្រះគឺមានតែ66កណ្ឌនេះតែប៉ុណ្ណោះគឺចាប់ពីព្រះគម្ពីរលោកុត្តរហូតដល់ព្រះគម្ពីរវិវរណៈព្រះជាម្ចាស់ប្រងប្រទានព្រះបន្ទូលរបស់ព្រះគឺតាមរយៈអ្នកបម្រើដែលព្រះអង្គបានជ្រើសរើសហើយព្រះអង្គឲ្យគេសរសេរឡើងនៅព្រះគម្ពីរទាំងអស់នេះមិនមែនព្រះអង្គប្រទានព្រះគម្ពីរនេះដោយធ្លាក់ចុះពីលើមេឃមកនោះទេគឺមិនមែនទេប៉ុន្តែព្រះអង្គជាអ្នកដែលបណ្ដាលឲ្យអ្នកបម្រើរបស់ព្រះអង្គសរសេរព្រះគម្ពីរនេះឡើងជាងអាចយកឯកសារយោងដើម្បីបកស្រាយព្រះបន្ទូលរបស់ព្រះប៉ុន្តែយើងមិនមែនចាត់ទុកឯកសារឬក៏សិភៅនោះគឺជាព្រះបន្ទូលរបស់ព្រះនោះឡើយព្រះបន្ទូលរបស់ព្រះគឺសំខាន់សម្រាប់ជីវិតរបស់យើងជាគ្រីស្ទបរិស័ទយើងមិនត្រូវរំលងនោះទេដល់ពេលដែលយើងអានព្រះបន្ទូលរបស់ព្រះអង្គគឺយើងអានដោយសេចក្តីជំនឿហើយយើងជឿថានៅក្នុងព្រះបន្ទូលនោះគឺសុទ្ធតែជាសេចក្តីពិតនៅក្នុងពួកជំនុំម្នាក់មានសមាជិកម្នាក់គាត់អានព្រះបន្ទូលរបស់ព្រះអង្គគឺផ្អែមែនទែនគាត់អានមួយឃ្លាហើយគាត់និយាយថាអាមែនម្ដងគាត់អានហើយគាត់ថាអាមែនអញ្ចឹងគាត់អានដោយសេចក្តីជំនឿហើយក៏អានដោយសេចក្តីជំនឿនោះធ្វើឲ្យព្រះបន្ទូលព្រះអង្គគឺផ្អែមនៅក្នុងព្រលឹងរបស់គាត់នៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅថ្ងៃនេះព្រះយេស៊ូវគ្រីស្ទប្រងបានប្រៀបធៀបអំពីមនុស្សដែលសង់ផ្ទះនៅលើថ្មនិងមនុស្សដែលសង់ផ្ទះនៅលើដីខ្សាច់នៅក្នុងព្រះគម្ពីរម៉ាថាយជំពូក7ខ24ដល់ខ25បានចែងថាដូច្នេះអស់អ្នកណាដែលឮពាក្យរបស់ខ្ញុំទាំងនេះហើយប្រព្រឹត្តតាមខ្ញុំនឹងធៀបអ្នកនោះដូចជាមនុស្សប៉ិនប្រសប់ដែលសង់ផ្ទះខ្លួននៅលើថ្មរួចភ្លៀងធ្លាក់មកទឹកក៏ជន់ឡើងហើយខ្យល់បក់ប៉ះនឹងផ្ទះនោះតែมันបានរលំទេពីព្រោះបានសង់នៅលើថ្មអាមែននៅក្នុងព្រះបន្ទូលរបស់ព្រះអង្គព្រះយេស៊ូវគ្រីស្ទប្រងមានព្រះបន្ទូលថាអ្នកណាដែលឮពាក្យរបស់ព្រះអង្គអ្នកណាដែលឮព្រះបន្ទូលរបស់ព្រះអង្គហើយប្រព្រឹត្តតាមព្រះយេស៊ូវគ្រីស្ទប្រងប្រៀបអ្នកនោះដូចជាមនុស្សប៉ិនប្រសប់ដែលសង់ផ្ទះខ្លួននៅលើថ្មបើយើងមើលអំពីការសង់ផ្ទះអ្នកណាដែលសង់ផ្ទះនៅលើថ្មផ្ទះនោះនឹងរឹងមាំពីព្រោះថ្មគឺជាដីដែលរឹងមាំហើយថ្មគឺជាគ្រឹះដែលល្អបំផុតដែលធ្វើឲ្យផ្ទះដែលសង់នោះមានការរឹងមាំល្អដូច្នេះហើយការប្រៀបធៀបមកកាន់ជីវិតរបស់យើងព្រះយេស៊ូវគ្រីស្ទប្រងមានការប្រៀបធៀបអំពីផ្ទះ
ប៉ុន្តែព្រះអង្គក៏ប្រៀបធៀបមកកាន់ជីវិតរបស់យើងផងដែរបើជីវិតរបស់យើងស្ដាប់ឮព្រះបន្ទូលរបស់ព្រះហើយជឿនិងធ្វើតាមនោះជីវិតរបស់យើងនឹងរឹងមាំហើយយើងនឹងដាំគ្រឹះនៅលើព្រះបន្ទូលនោះហើយព្រះបន្ទូលនោះឯងគឺជាព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវគ្រីស្ទប្រងមានព្រះបន្ទូលថាគ្រាប់ពូជបើធ្លាក់ទៅដល់ដីហើយមិនងាប់ទេនោះមិនអាចនឹងបង្កើតផលផ្លែបានឡើយតើតែងាប់ទើបគ្រាប់ពូជនោះអាចបង្កើតផលឡើងជាច្រើនព្រះយេស៊ូវគ្រីស្ទប្រងមានព្រះបន្ទូលអំពីគ្រាប់ពូជប៉ុន្តែព្រះអង្គប្រៀបធៀបមកកាន់ជីវិតរបស់យើងបើសិនជាជីវិតរបស់យើងអត់បានបដិសេធខ្លួនឯងដើម្បីនឹងចុះចូលជាមួយនឹងព្រះបន្ទូលរបស់ព្រះនោះទេជីវិតរបស់យើងគឺមិនអាចនឹងរីកចម្រើននោះទេសេចក្តីជំនឿរបស់យើងក៏មិនអាចនឹងរីកចម្រើនឡើងផងដែរយើងត្រូវការបន្តៀបជីវិតរបស់យើងយើងត្រូវការបន្តៀបខ្លួនរបស់យើងហើយបដិសេធខ្លួនឯងដើម្បីចុះចូលជាមួយព្រះបន្ទូលព្រះអង្គទើបជីវិតរបស់យើងអាចឈរយ៉ាងរឹងមាំបាននៅក្នុងព្រះគម្ពីរកាឡាទីជំពូក20បានចែងថាខ្ញុំបានជាប់ឆ្កាងជាមួយនឹងព្រះគ្រីស្ទប៉ុន្តែខ្ញុំរស់នៅមិនមែនជាខ្ញុំទៀតគឺជាព្រះគ្រីស្ទទ្រង់រស់ក្នុងខ្ញុំវិញហើយដែលខ្ញុំរស់ក្នុងសាច់ឈាមឥឡូវនេះនោះគឺរស់ដោយសេចក្តីជំនឿជឿដល់ព្រះជីវត្រានៃព្រះដែលទ្រង់ស្រឡាញ់ខ្ញុំក៏បានប្រគល់អង្គទ្រង់ជំនួសខ្ញុំហើយអាមែនយើងត្រូវការឆ្កាងរូបកាយរបស់យើងនៅលើឈើឆ្កាងការឆ្កាងនេះគឺមិនមែនមានន័យថាយើងត្រូវតែស្លាប់មែនទែនដោយត្រូវគេឆ្កាងនោះទេប៉ុន្តែគឺជាគេអត្តន័យគឺជាន័យខាងឯវិជ្ជាគឺឲ្យយើងជាគ្រីស្ទបរិស័ទត្រូវការឆ្កាងនិស័យសាច់ឈាមឬក៏និស័យចាស់របស់យើងឲ្យវាស្លាប់ដើម្បីឲ្យយើងអាចរស់នៅឲ្យព្រះជាម្ចាស់ប្រងសពហាទីនៅពេលដែលយើងនេះសំឡាប់និស័យចាស់របស់យើងនៅពេលដែលយើងសំឡាប់និស័យខាងសាច់ឈាមរបស់យើងហើយយើងបន្តៀបខ្លួនអនុញ្ញាតឲ្យព្រះយេស៊ូវគ្រីស្ទព្រះអង្គធ្វើការឬក៏រស់នៅក្នុងជីវិតរបស់យើងនោះជីវិតរបស់យើងនឹងមានការរីកចម្រើនឡើងយើងអនុញ្ញាតឬក៏យើងបន្តៀបខ្លួនរបស់យើងដើម្បីឲ្យព្រះបន្ទូលរបស់ព្រះបានសោយរាជ្យនៅលើយើងបើយើងមិនសំឡាប់និស័យសាច់ឈាមរបស់យើងទេនោះយើងពិបាកនឹងចុះចូលចំពោះព្រះបន្ទូលរបស់ព្រះខ្លាំងមែនទែនព្រះយេស៊ូវគ្រីស្ទប្រងប្រៀបធៀបអ្នកណាដែលស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គហើយធ្វើតាមប្រងប្រៀបធៀបអ្នកនោះដូចជាមនុស្សដែលប៉ិនប្រសប់ហើយជាអ្នកដែលសង់ផ្ទះខ្លួននៅលើថ្មនៅក្នុងម៉ាថាយជំពូក7ខ25រួចភ្លៀងធ្លាក់មកទឹកក៏ជន់ឡើងហើយខ្យល់បក់ប៉ះនឹងផ្ទះនោះតែมันបានរលំទេពីព្រោះបានសង់នៅលើថ្មអាមែនអ្នកណាដែលសង់ផ្ទះនៅលើថ្មពេលដែលមានភ្លៀងទឹកជន់ឡើងហើយខ្យល់មកប៉ះនឹងផ្ទះនោះតែมันរលំទេពីព្រោះបានសង់នៅលើថ្មព្រះបន្ទូលរបស់ព្រះគឺជាសេចក្តីពិតជាការពិតបងប្អូនអើយកាលណាដែលយើងមានព្រះបន្ទូលរបស់ព្រះហើយយើងជឿទៅលើព្រះបន្ទូលព្រះអង្គដោយសេចក្តីជំនឿហើយនឹងប្រព្រឹត្តតាមនោះនៅក្នុងជីវិតរបស់យើងគឺមានសេចក្តីអំណរហើយយើងមានភាពរឹងមាំដោយសារព្រះបន្ទូលរបស់ព្រះគឺជួយឲ្យយើងរស់នៅក្នុងជីវិតដែលនឹងថឹងហើយមាំមួនផងដែរ
ព្រះបន្ទូលរបស់ព្រះអង្គគឺជាសេចក្តីពិតសម្រាប់យើងអ្នកណាដែលជឿហើយធ្វើតាមព្រះបន្ទូលព្រះអង្គព្រះអង្គប្រៀបធៀបថាអ្នកនោះគឺជាអ្នកដែលសង់ផ្ទះឬក៏សង់ជីវិតរបស់គាត់នៅលើថ្មគឺជាទីកន្លែងដែលរឹងមាំមានគ្រួសារមួយពេលដែលគាត់មិនទាន់ទទួលជឿព្រះយេស៊ូវគ្រីស្ទគាត់បានគោរពទៅដល់វិញ្ញាណជាច្រើនគាត់បាននិយាយថាខ្លួនរបស់គាត់បរិសុទ្ធហើយគាត់បាននិយាយថាគាត់មានវិញ្ញាណមួយយ៉ាងដែលមានអំណាចហើយសន្ធិដ្ឋនៅលើគាត់ប៉ុន្តែបងប្អូនអើយគាត់រោលុយបានប៉ុន្តែអត់ដែលសល់នោះទេមិនត្រឹមតែមិនសល់ទេគឺថែមទាំងក្រីក្រថែមទៀតគាត់រោលុយបានបន្តិចកូនឈឺបន្តិចប្តីឈឺហើយបន្តិចតែងតែមានបញ្ហារហូតនៅក្នុងជីវិតគ្រួសាររបស់គាត់នៅក្នុងក្រុមគ្រួសាររបស់គាត់គឺមានបញ្ហារហូតមុខរបរដែលគាត់រកលុយបានតែអត់សល់នោះទេគាត់កាន់តែក្រទៅក្រទៅហើយកាន់តែលំបាកលំបាកទៅកាន់តែអស់អស់ទៅគ្មានអ្វីសល់នោះទេថែមទាំងជំពាក់គេទៀតផងគាត់អស់ពីខ្លួនតែម្ដងថ្ងៃមួយគាត់សម្រេចចិត្តថាគាត់មករកព្រះយេស៊ូវគ្រីស្ទហើយគាត់ជឿថាមានតែព្រះអង្គទេដែលជួយដល់គាត់បានគាត់បានដាក់ចិត្តជឿទៅលើព្រះយេស៊ូវគ្រីស្ទហើយគាត់បានសម្រេចចិត្តយកហឹងហើយកន្លែងថ្វាយបង្គំផ្សេងៗនៅក្នុងផ្ទះរបស់គាត់ដូចជាយ័ន្តឬក៏របស់ដែលគាត់ថ្វាយបង្គំផ្សេងៗគាត់ជោគចេញមកទាំងអស់ហើយគាត់បោះចោលគាត់បានសម្រេចចិត្តថាឈប់គោរពទៅដល់វាទៀតហើយគាត់មានសេចក្តីជំនឿយ៉ាងខ្លាំងគាត់ទុកចិត្តទៅលើព្រះយេស៊ូវគ្រីស្ទតែមួយប៉ុណ្ណោះហើយថ្ងៃមួយគាត់បានស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គហើយបងប្អូនអើយជីវិតរបស់គ្រួសារនឹងគឺលំបាកមែនទែនគឺគាត់ខ្វះខាតហើយគាត់ជំពាក់លុយគេទៀតហើយពិបាកមែនទែនហើយជាពិសេសនោះនៅពេលដែលទាល់ហើយគេមកទារលុយគាត់អត់មានអីសងទេអញ្ចឹងគាត់ពិបាកមែនទែនប៉ុន្តែគាត់មានសេចក្តីជំនឿទៅលើព្រះយេស៊ូវគ្រីស្ទនៅថ្ងៃមួយនៅពេលដែលគាត់ស្ដាប់ឮព្រះបន្ទូលរបស់ព្រះអង្គនៅកន្លែងដែលហោរាអេលីសេជាមួយនឹងសិស្សរបស់ពួកហោរានាំគ្នាទៅកាប់ដើមឈើដើម្បីនឹងសាងសង់កន្លែងស្នាក់នៅឲ្យធំជាងមុនពួកគេបាននាំគ្នាទៅដល់ទន្លេយ៉ូដានហើយក៏កាប់ដើមឈើនៅទន្លេនោះពេលដែលកំពុងតែកាប់ពេលនោះផ្លែពូថៅបានរបូតហើយធ្លាក់ចូលទៅក្នុងទឹកទន្លេនោះពេលនោះអ្នកដែលកាប់ហើយធ្វើឲ្យផ្លែពូថៅរបូតធ្លាក់ទៅក្នុងទឹកទន្លេនោះក៏ស្រែកទៅកាន់ហោរាអេលីសេថាវោហើយលោកម្ចាស់ខ្ញុំអើយត្បិតពូថៅនេះខ្ញុំបានខ្ចីគេទេពេលនោះហោរាអេលីសេសួរថាធ្លាក់នៅត្រង់ណាហើយអ្នកនោះក៏បង្ហាញកន្លែងដែលផ្លែពូថៅនោះធ្លាក់រួចហោរាអេលីសេគាត់កាប់មេឈើមួយកំណាត់ហើយបោះទៅក្នុងទឹកពេលនោះផ្លែពូថៅចាប់ផ្ដើមអន្តែឡើងហើយហោរាអេលីសេប្រាប់ថាចូលចុះទៅយកចុះគេក៏ចុះទៅយកផ្លែពូថៅមិនមែនធ្វើអំពីស្នោនោះទេតែផ្លែពូថៅគេធ្វើអំពីថ្មឬក៏ធ្វើអំពីលោហៈដូច្នេះហើយมันអាចនឹងអណ្ដែតលើទឹកបាននោះទេប៉ុន្តែហោរាអេលីសេគាត់បានបោះមេឈើមួយហើយពេលនោះព្រះជាម្ចាស់ប្រងបានស្ដាប់តាមហោរាអេលីសេឲ្យផ្លែពូថៅនោះអណ្ដែតឡើងវិញនៅពេលដែលស្ដាប់ឮព្រះបន្ទូលរបស់ព្រះនៅកន្លែងនេះបងស្រីម្នាក់នោះគាត់ជឿថាពេលនេះជីវិតរបស់គាត់លេចហើយព្រះជាម្ចាស់ក៏អាចធ្វើឲ្យជីវិតរបស់គាត់
អណ្ដែតឡើងបានផងដែរអាមែនចឹងគាត់ទុកចិត្តលើព្រះអង្គរហូតហើយព្រះអង្គក៏ប្រទានពរឲ្យគាត់មែនដោយសារសេចក្តីជំនឿឲ្យទុកចិត្តទៅលើព្រះបន្ទូលព្រះអង្គគ្រួសាររបស់គាត់ព្រះជាម្ចាស់ព្រះអង្គចាប់ផ្ដើមឲ្យគ្រួសាររបស់គាត់កាន់តែរីកចម្រើនហើយងើបឡើងបន្តិចម្ដងបន្តិចម្ដងបើយើងស្ដាប់លើព្រះបន្ទូលរបស់ព្រះចូលយើងគិតអំពីព្រះបន្ទូលនោះដែលមកកាន់ជីវិតរបស់យើងយើងគិតពីអ្វីដែលព្រះអង្គចង់មានបន្ទូលមកកាន់យើងហើយយើងជឿទៅលើព្រះបន្ទូលនោះហើយយើងយកចំណុចនោះដើម្បីអនុវត្តនៅក្នុងជីវិតរបស់យើងដើម្បីឲ្យព្រលឹងរបស់យើងដើម្បីឲ្យសេចក្តីជំនឿរបស់យើងកាន់តែរឹងមាំឡើងនៅពេលដែលយើងស្ដាប់តាមព្រះបន្ទូលរបស់ព្រះហើយយើងធ្វើតាមពេលនោះគឺយើងមានព្រះពរផងដែរនៅក្នុងព្រះគម្ពីរលូកាជំពូក11ខ28បានចែងថាតែត្រង់មានព្រះបន្ទូលតបថាស៊ូថាដូច្នេះវិញមានពរហើយអស់អ្នកដែលស្ដាប់ព្រះបន្ទូលហើយកាន់តាមអាមែនអ្នកដែលស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គហើយកាន់តាមអ្នកនោះគឺជាអ្នកដែលមានពរនេះគឺជាព្រះបន្ទូលដ៏ពិតរបស់ព្រះអ្នកដែលស្ដាប់ព្រះបន្ទូលរបស់ព្រះហើយកាន់តាមអ្នកនោះគឺជាអ្នកដែលមានពរមកពីព្រះជាម្ចាស់ហើយបងប្អូនអើយនេះជាការពិតហើយព្រះបន្ទូលព្រះអង្គអត់ដែលកុហកជើងនោះទេយើងមិនត្រូវគ្រាន់តែស្ដាប់ឬព្រះបន្ទូលព្រះអង្គហើយយើងដើរទៅបាត់យើងអត់ចាប់អារម្មណ៍នោះទេប៉ុន្តែយើងស្ដាប់ដោយសេចក្តីជំនឿកាលណាដែលយើងស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គដោយសេចក្តីជំនឿព្រះបន្ទូលនោះនឹងជួយព្រលឹងរបស់យើងឲ្យកាន់តែមានសេចក្តីអំណរនិងមានភាពស្រស់បំព្រងឡើយអ្នកដែលស្ដាប់ព្រះបន្ទូលរបស់ព្រះហើយកាន់តាមប្រងព្រៀបអ្នកនោះដូចជាអ្នកដែលសង់ផ្ទះឬក៏សង់ជីវិតរបស់គាត់នៅលើថ្មគឺជាកន្លែងដែលរឹងមាំហើយនៅពេលដែលមានបញ្ហាឬក៏ឧបសគ្គឬក៏មានការលំបាកគាត់អាចឈរមាំមួនបានដោយសារគាត់មានព្រះបន្ទូលរបស់ព្រះអង្គហើយកាលណាដែលយើងមានព្រះបន្ទូលរបស់ព្រះប្រហែលជាបងប្អូននៅទីនេះជាច្រើនមានបទពិសោធន៍ហើយពេលដែលមានការលំបាកយើងមានព្រះបន្ទូលព្រះអង្គនៅក្នុងជីវិតយើងនឹកចាំហើយឥឡូវមានការលំបាកព្រះយេស៊ូវមានព្រះបន្ទូលថាម៉េចចូលទុកចិត្តដល់ខ្ញុំហើយអស់អ្នកដែលនៅព្រួយហើយទុកធ្ងន់នៅចូលមកឲ្យខ្ញុំខ្ញុំនឹងឲ្យអ្នកឈប់សម្រាកអញ្ចឹងចូលផ្ទេរការលំបាកទៅកាន់ព្រះអង្គអធិដ្ឋានដោយទុកចិត្តយើងចាប់ផ្ដើមមានការធូរស្បើយអញ្ចឹងព្រះបន្ទូលព្រះអង្គគឺជាសេចក្តីពិតហើយកំសាន្តចិត្តរបស់យើងនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក7ខ26បានចែងថាអស់អ្នកណាដែលឮពាក្យរបស់ខ្ញុំទាំងនេះតែមិនប្រព្រឹត្តតាមអ្នកនោះធៀបដូចជាមនុស្សល្ងង់ដែលសង់ផ្ទះខ្លួននៅលើខ្សាច់វិញអាមែនចឹងអ្នកដែលលើព្រះបន្ទូលរបស់ព្រះអង្គហើយមិនធ្វើតាមប្រងប្រៀបធៀបអ្នកនោះដូចជាមនុស្សល្ងង់ដែលសង់ផ្ទះខ្លួននៅលើដីខ្សាច់បងប្អូនដឹងហើយថាដីខ្សាច់គឺជាដីដែលទន់ឆាប់ជ្រាបទឹកដីខ្សាច់គឺជាដីដែលមិនរឹងមាំនោះទេគឺឆាប់ស្រុតផងដែរដូច្នេះហើយផ្ទះណាដែលសង់នៅលើដីខ្សាច់គឺมันអាចនឹងមាំមួនឬក៏ឈោរឹងមាំបាននោះទេมันដូចជាផ្ទះដែលសង់នៅលើថ្មនោះទេផ្ទះដែលសង់នៅលើដីខ្សាច់គឺជាផ្ទះដែលអត់រឹងមាំនោះទេនៅពេលដែលមានភ្លៀងមកទឹកក៏ជន់ឡើងហើយខ្យល់បក់ប៉ះនឹងផ្ទះនោះផ្ទះនោះក៏រលំទៅហើយមានការខូចខាតជាធំអាមែនចឹងព្រះយេស៊ូវគ្រីស្ទប្រងមានព្រះបន្ទូលប្រៀបធៀបយ៉ាងច្បាស់
ថាអ្នកណាដែលស្ដាប់ឮព្រះបន្ទូលរបស់ព្រះអង្គហើយមិនធ្វើតាមអ្នកនោះមិនអាចឈររឹងមាំនោះទេគឺប្រៀបដូចជាអ្នកដែលសង់ផ្ទះឬក៏សង់ជីវិតរបស់គាត់នៅលើដីខ្សាច់ចឹងនៅពេលដែលមានបញ្ហាមានរឿងមិនល្អកើតឡើងនៅក្នុងជីវិតគាត់អត់មានព្រះបន្ទូលព្រះអង្គគាត់ឆាប់ធ្លាក់ទឹកចិត្តគាត់អត់មានព្រះបន្ទូលរបស់ព្រះគាត់ឆាប់អស់សង្ឃឹមហើយក៏ឆាប់ដួលរលំផងដែរពេលដែលព្រះយេស៊ូវគ្រីស្ទទ្រង់បង្រៀនមនុស្សគេនិយាយថាការបង្រៀនរបស់ព្រះយេស៊ូវគ្រីស្ទគឺមានអំណាចជាជាងការបង្រៀនរបស់ពួកអាចារ្យបងប្អូននៅទីនេះបងប្អូនអាចជ្រើសរើសតើបងប្អូនចង់សង់ជីវិតឬក៏សង់ផ្ទះរបស់យើងនៅលើថ្មឬក៏ចង់សង់នៅលើដីខ្សាច់បើយើងចង់សង់នៅលើថ្មចូលស្ដាប់តាមព្រះបន្ទូលរបស់ព្រះហើយទុកចិត្តទៅលើព្រះបន្ទូលរបស់ព្រះអង្គហើយធ្វើតាមដោយសេចក្តីជំនឿព្រះបន្ទូលរបស់ព្រះគឺជាអ្នកដែលជួយលើកទឹកចិត្តហើយវាឲ្យយើងមានការបន្តដំណើរជីវិតរបស់យើងឲ្យកាន់តែរឹងមាំឡើងនៅពេលដែលខ្ញុំរៀននៅសាលាព្រះគម្ពីរនៅឆ្នាំទី2ដោយសារតែខ្ញុំអត់ចង់ពឹងទៅលើក្រុមគ្រួសារឪពុកម្ដាយរបស់ខ្ញុំហើយខ្ញុំចង់ពឹងតែទៅលើព្រះចឹងពេលនោះខ្ញុំអត់មានលុយដើម្បីនឹងទិញអាហារបរិភោគនោះទេគឺខ្វះខាតច្រើនមែនទេហើយពេលនោះខ្ញុំសម្រេចចិត្តហើយក៏គិតថាចង់ផ្លាស់ប្ដូរសាលាពីភ្នំពេញមករៀននៅកំពង់សោមវិញហើយខ្ញុំគិតច្រើនផងដែរហើយអធិដ្ឋានទៅកាន់ព្រះអង្គរហូតទាំងថ្ងៃទាំងយប់ពេលខ្លះងើបពាក់កណ្ដាលយប់ឲ្យលុតជង្គង់អធិដ្ឋានទៅកាន់ព្រះអង្គអញ្ចឹងមានថ្ងៃមួយនោះខ្ញុំឡើងថ្វាយអង្គមព្រះអង្គហើយមានលោកគ្រូម្នាក់គាត់ចែកចាយថាព្រះជាម្ចាស់ព្រះអង្គគឺជាឪពុករបស់យើងអញ្ចឹងព្រះអង្គជាឪពុករបស់យើងព្រះអង្គមានទំនួលខុសត្រូវចំពោះយើងហើយហើយព្រះបន្ទូលនោះបានលើកទឹកចិត្តដល់ខ្ញុំខ្ញុំក៏ជឿថាព្រះជាម្ចាស់ព្រះអង្គជាអ្នករៀបចំផែនការឲ្យខ្ញុំមករៀននៅសាលាព្រះគម្ពីរនេះហើយព្រះអង្គនឹងមានទំនួលខុសត្រូវចំពោះខ្ញុំផងដែរហើយខ្ញុំជឿហើយពេលក្រោយព្រះជាម្ចាស់ព្រះអង្គក៏ផ្គត់ផ្គង់ជីវិតរបស់ខ្ញុំពិតប្រាកដមែនជើងបងប្អូនអើយព្រះបន្ទូលគឺជាព្រះបន្ទូលនៃសេចក្តីពិតដែលមានការសារៈសំខាន់មែនទេសម្រាប់ជីវិតរបស់យើងចូលសង់ជីវិតរបស់យើងនៅលើព្រះបន្ទូលរបស់ព្រះជឿយ៉ាងខ្លាំងជឿទុកចិត្តបងប្អូនជាទីស្រឡាញ់អើយចូលស្ដាប់តាមព្រះបន្ទូលរបស់ព្រះហើយធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គចូលសម្លាប់ឫស្សីសាច់ឈាមរបស់យើងដើម្បីឲ្យព្រះគ្រីស្ទសោយរាជលើយើងដើម្បីឲ្យព្រះបន្ទូលរបស់ព្រះសោយរាជនៅក្នុងជីវិតរបស់យើងកុំគ្រាន់តែស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គហើយចេញទៅបាត់មិនធ្វើតាមនោះឡើយតែជឿយើងជឿជាក់ហើយទុកចិត្តទៅលើព្រះបន្ទូលរបស់ព្រះដោយសេចក្តីជំនឿនោះជីវិតរបស់យើងនឹងរឹងមាំហើយយើងនឹងមានព្រះពរមកពីព្រះជាម្ចាស់ផងដែរអាមែនអាមែនបាទសូមព្រះជាម្ចាស់ព្រះអង្គប្រទានពរដល់បងប្អូនទាំងអស់គ្នាសូមសម្រុំចិត្តអធិដ្ឋានជាមួយខ្ញុំហើយជាបិតាជាព្រះដែលគង់នៅឋានសួគ៌ក្នុងភពព្រះម្ចាស់ហើយក៏អរគុណព្រះអង្គជាព្រះសម្រាប់ព្រះបន្ទូលលើកទឹកចិត្តរបស់យើងខ្ញុំហើយទាំងទូបង្គំផងដែរហើយយើងខ្ញុំបានដាំជីវិតរបស់យើងខ្ញុំនៅលើព្រះបន្ទូលរបស់ព្រះអង្គគឺជាថ្មដាបិតាអើយសូមឲ្យជីវិតរបស់យើងខ្ញុំជឿគ្រប់ទាំងព្រះបន្ទូលព្រះអង្គហើយរស់នៅសម្រាប់ទ្រង់តែមួយប៉ុណ្ណោះព្រះជាម្ចាស់ហើយសូមឲ្យព្រះបន្ទូលរបស់ព្រះអង្គសោយរាជនៅក្នុងចិត្តរបស់យើងខ្ញុំហើយយើងខ្ញុំបន្ទាបខ្លួនហើយចុះចូល
ដោយជឿទុកចិត្តលើព្រះអង្គទូព្រះអង្គតែមួយផងដែរព្រះជាម្ចាស់ហើយក៏អរគុណព្រះអង្គជាព្រះក៏សូមអធិដ្ឋាននៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបានពេលនេះសូមបងប្អូនទាំងគ្នាបានសរសើរនាមកាន់ព្រះជាមួយគ្នានៅបទអេម៉ានូអែលបាទសូមអរគុណដល់គ្នាបានត្រៀមចិត្តដើម្បីនឹងសូត្រលំនាំសរីរអធិដ្ឋាននៃព្រះម្ចាស់ជាមួយគ្នាអោព្រះវរបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធសូមឲ្យរាជទ្រង់បានមកដល់សូមឲ្យព្រះហឫទ័យទ្រង់បានសម្រេចនៅផែនដីដូចនៅស្ថានសួគ៌ដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសសេចក្តីកំហុសរបស់យើងខ្ញុំដូចជាយើងខ្ញុំបានអត់ទោសដល់អស់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរសូមកុំនាំយើងខ្ញុំទៅក្នុងសេចក្តីល្វងឡើយតែសូមប្រោសឲ្យយើងខ្ញុំរួចពីសេចក្តីអាក្រក់វិញ
ត្បិតរាជព្រះចេស្តានិងសិរីល្អជារបស់ផងទ្រង់នៅអស់កលជានិច្ចអាមែនបាទថ្ងៃនេះខ្ញុំមានសេចក្តីជូនដំណឹងសម្រាប់ក្រុមជំនុំយើងសូមនៅតែជួយអធិដ្ឋានសម្រាប់ព្រះវិហារយើងប៉ុន្តែកិច្ចដែលយើងបម្រើនឹងសូមនៅតែមានការរីកចម្រើនសូមជួយអធិដ្ឋានសម្រាប់សមាជិកព្រះវិហារយើងសូមឲ្យគាត់នៅតែមានជំនឿរឹងមាំហើយនៅតែឈរមាំនៅក្នុងសម័យនេះផងដែរសូមអធិដ្ឋានសម្រាប់ប្រទេសកម្ពុជាសូមឲ្យមានការរីកចម្រើនហើយប្រជាជនកម្ពុជាគាត់បានទទួលព្រះអង្គជាព្រះសង្គ្រោះសូមជួយអធិដ្ឋានសម្រាប់បេសកជនលោកគ្រូអ្នកគ្រូសូមឲ្យនៅតែបន្តការបម្រើព្រះតទៅមុខទៀតហើយយើងរៀងរាល់ថ្ងៃសុខម៉ោង4កន្លះយើងតែងតែមានការអធិដ្ឋាននៅក្នុងព្រះវិហារអញ្ចឹងបងប្អូនណាដែលចង់មកចូលរួមសូមអញ្ជើញមកចូលរួមដើម្បីអធិដ្ឋានទៅកាន់ព្រះជាមួយគ្នាបាទហើយសូមបងប្អូននៅតែជួយអធិដ្ឋានសម្រាប់ជំងឺកូវីដ-19ហ្នឹងទោះបីជានៅក្នុងប្រទេសយើងស្ងប់ស្ងាត់ប៉ុន្តែនៅក្នុងប្រទេសអឺរ៉ុបគឺនៅតែរីករាលដាលខ្លាំងសូមព្រះអង្គជួយបំបត្តិជំងឺហ្នឹងហើយសូមព្រះអង្គជួយដល់អ្នកដែលឆ្លងហ្នឹងសូមឲ្យគេបានជាហើយមួយទៀតសូមឲ្យមនុស្សនៅលើផែនដីនេះឲ្យគេបានបែរមករកព្រះជាម្ចាស់ផងដែរបាទអរគុណព្រះសូមជម្រាបលាបងប្អូនទាំងអស់គ្នាសូមព្រះប្រទានពរយើងជួបគ្នាសប្តាហ៍ក្រោយទៀតសូមព្រះប្រទានពរ